យាម30របស់ព្រះពុទ្ធគ្រប់ព្រះអង្គ។ សូមក្រាបបង្គំប្រណម្យវន្តាចំពោះព្រះភគវាពុន្ធាបានត្រាស់ធម្មនិយាមទំនៀមល្អឡាង30មុងច្បាំង ខ្ញុំសូមពរនាមមួយរងជួយភមជានក្រុមចង់ក្រោយបារមីនាំឲ្យដឹងពេលវេលាត្រង់យាងកាន់ផ្ទៃស្មារតីល្អជាដឹងខ្លួនក្រុមគ្រាក្នុងគមេតាពីគឺព្រះភាំងវលៀងក្នុងគស្មឹងស្មានក្នុងធបវកាយា ព្រះភាំងបែបផ្ទុយពីខ្នងមានដាជួផ្ទៃភ្លឺថ្លាមានដារំបៃបីអរិយាបននៃព្រះមេត្តាពេលក្រុមមេសាសាស្នាចាងផ្ទៃមេដាត្រង់ឆោខងស្រីដតីប្រសនបនថ្លៃហរតីជ្រះថ្លាបួនសួនអូនឈានទីឋានប្រសនក្នុងព្រៃរហនឈើស្រនចេញផ្កាទេវតានិងមនុស្សថ្វាយសាធុងកាចកវាបបតាតកទៀងអូអ5ព្រះប្រសោតចស្រនយាងឈាន7ចំហ៊ានឈ្ពោះទើងអិនដល់ត្រួនក្រមទើឋានក្លាហានបវទៅបានបន្តបន្លើសីហនាន6ប្រមាតនមើនិមិនទេវទូន4ពិនចិត្តកិនលាញាតបនកើតថ្ងៃណាថ្ងៃណូត្រង់ឃ្លានចិនអនរវៀនយាត្រាសាងភ្នួ7ធីរបដាញ់ភ្នោជាយាមអិនមានទាំងទៀមក្នុងនាមនាងបួកំណត់វេលាមិនអាចតែងហួង7ថ្ងៃនោះនឹងបានត្រាដឹង8មហាសីកងសោយបាយយ៉ាក្នុងថ្ងៃបានត្រាត្រង់ច្បាងទីពឹងបាយយ៉ាថាមេថ្វាយព្រះថ្ងៃនឹងហៅបាយត្រាដឹងបានបុណ្យមហាមា9ជួនភមត្រង់ទ្រាំស្បូវភ្លាំងថ្លៃជាបល្ល័ង្កងតាំងភាវនានៅកពោធិប្រឹងនាទើងបពាបាល័ង្ភគវាផគ្រាសាយន10កមហរតីអាណាបាណាំងបរិកម្មប្រចាំងសង្ទេដឹងតន់ចោចេញចោចូលចិនមូលមិនផនដំណើរជាវ័នចន់ឆ្លងកម្មា11ចំនួយពីព្រះបារមីផ្ចាញ់មៀងអំព្រៃព្រមទាំងសេនាពន្ធាំបាំងវត្តត្រង់នាងអស្ចារបរិសានជ្រះថ្លាបាច់ការអភិសេកដំពីមនីអង្គត្រង់សម្រេចញានត្រៃវិញជាមានត្រង់ញានអាងណែងពីសាងប៉ុណ្ណមីកានញានផ្លែងផ្លែងពុទ្ធញានខ្ពងឯងក៏កាកធរនីដើម្បីសានថ្លៃកងក្នុងមហាឋានវិមនខ្សែមខ្សានអឋាន7សប្តាឋាន1លើស្ទួយស្ថានទីចែនដីព្រះមនី7កន្លែង14ជួនព្រមជុំអារតនីសូមព្រះភគវាយាងត្រាសំដែងព្រះធម៌ប្របីវិស័យសូសែងត្រង់ព្រមសំដែងដោយព្រមវិហារ15ចាំច្បាស់ត្រង់ត្រាធម្មចាំងអ៊ីសេបតនំប្រិមកទាយាម។ ឋានត្រៃរតនៈសត្វលង្ហាងបូជាថ្ងៃព្រះភគវាស្ថាបនាព្រះសង្ឃ16ត្រង់កងត្រាងអវានបតិមងសាងសានអវានផរផង់បេះដូងព្រះធម៌ពន្លើចតរងថ្ងៃនោះត្រូវត្រង់មាខាងបណ្ណម័យ17ត្រង់កងវ័នចេតាពនប្រោះដល់មហាជននិរន្តរប្រកដីត្រង់យកអារុនចេតពុនសួស្ដីចេតពុនចិនស្រីអាស្រ័យជានេង18ត្រង់សំដែងបាងដេងអាយមកាំងអស់ចានាងក្រនរនកេងនៅក្រុងសាវត្ថីប្រស្រីមិនតិចនេះគឺពុទ្ធកេងសង្គ្រោះលោកា19ត្រង់កងឋានត្រៃត្រង់ត្រែងរៀងរំពឹងថ្លឹងគុណមេត្តាសំដែងអភិធម្មសាងសំអង្ចាថ្វាយព្រះមេត្តាសងខាងអមតៈ20គឺព្រះអង្គទ្រង់ចាទេវលោកស្ដាញ់យាងចោះមកដែនសង្កាសមហាជនច្រើនបិញ្ញចន្ទងដាងបូជាគិរវៈអចលាងចេតដី21គឺត្រង់កងក្នុងសមាបត្តិព្រះញាណស្ងំស្ងាត់លះកាន់លងកៃអរហន្តតាំងផលដំកប្រកដីឆាំក្តីយោក្តីវិស័យពុទ្ធញាណ22ប្រមើមើក្រុមវិន័យអំបាំងនិស័យសំសានដែលមានដោយព្រះករណាសមាបន្តិញាណទ្រួនសានកនលៀនមានពីវីរៈ23ត្រង់លៃវិន័យអញ្ញាបញ្ញសង្ខាតាមការជ្រាបជាក់មានរឿងកើតមុនខូចគុណសាវៈមានហែនជាងលាងទៅដាំងវិន័យ24អង្គរួនហរតិករណាជាដងទេសនាសាសនាឡងលៃដើមរឿងជាហេតុបងកានអត្តន័យជាដងប្របីលៃតាមហេតុកម្ម25ត្រង់ប្រដល់ពួកព្រះញាតអង្គព្រះលោកនានសំដែងបដិហាកំចាន់មាននាងព្រះញាតវង្សាទៅត្រាទេសនាកំពីពុទ្ធវង្ស26ត្រង់កងធ្ងន់ក្នុងធัวបរិស័នណាល្អមានធัวត្រត្រង់ស្ដាញ់យាងតទួស្រង់ស្រួលដោយអង្គគិរវាំងផរផង់ឈ្មោះត្រង់ព្រះធម៌27ត្រង់កងចាំវសាបើមានណណានិមន្តដោយល្អពេលចេញវសាមុនយាងចេញចោត្រង់ចំរានពត្រាងលៀនអ្នកនំ28ត្រង់កងយ៉ាងមន់ចាត់មុនភ័នក្រោយភ័នគ្មានប្លន់ផ្លេងសោះបំពេញពុទ្ធកិញ្ញក្រុមយានទាំងអង្គពុទ្ធកិញ្ញសង្គ្រោះមនុស្សនិងទេវតា29ត្រង់កងសោយមង្សៈក្នុងថ្ងៃត្រង់ដាក់អនុន្ឋានកាយាបណ្ណបាតចុងក្រោយជាទៀនថ្លៃថ្លាសោយរស់មង្សាហរតីបរិសន្ធសាមសំអវសានត្រង់បានចូលឈានមុននឹងនឹមពៀនឈានច្រើនបំផុត24សែនក៏សមាបានបរិសន្ធរួចហើយត្រង់ផនរលន់សង្ខាអាងហាងរីខ្ញុំបងកុំវន្ទាឈ្មោះព្រះភគវាព្រះធម៌ថ្លៃថ្លាព្រមទាំងព្រះសង្ឃផរផង់សីលាចិន្តាលំអន់ព្រះពុទ្ធនិយាមសូមឲ្យសំសានបដិបត្តិតាមធម៌សាសនាបវរល្អដោយព្រះនាមអរហង្គសម្មាគ្មានការទាំងទៀមគេលែងរវៀមរវៀនសោតបងសូមឲ្យសាសនាសម្មាសម្ពុទ្ធបរិស័ទមួមុនរួមចន្ទ្រត្រង់ឋានទេចេរកាលភិបាលដោយសង្ឃព្រមព្រៀងស្មោះត្រង់ ព្រមព្រៀងស្មោះត្រង់ចិនចង់សេងខាសូមមនុស្សទេវតាមានការគោរពទាំងថ្ងៃទាំងយំក្នុងព្រះសាសនាសូមបានសម្រេចដោយក្តីប្រាថ្នាអស់នៅតណ្ហាទុក្ខាចំអង។